ពិតជារំជួលចិត្តខ្លាំងណាស់កូនស្រីចេញពីរៀនមកដល់ផ្ទះភ្លើងឆេះផ្ទះមាត់គ្មានសេសសល់អ្វីសូម្បីតែបន្តិចភ្នំពេញថ្មីថ្មីនេះនៅលើបណ្ដាញសង្គម Facebook គេបានឃើញករណី Facebook មួយដែលបានបង្ហោះពីរូបភាពផ្ទះពីរល្វែងដែលត្រូវបានរងការលេបត្របាក់ដោយសារតែភ្លើងអគ្គិភ័យដោយមានសភាពខ្ទេចខ្ទីឆេះទាំងស្រុងតែម្ដងដែលគ្មានសេសសល់អ្វីសូម្បីតែបន្តិចឡើយតាមករណី Facebook ខាងលើក៏បានលើកឡើងថាផ្ទះរបស់ក្មេងស្រីដែលជាជនរងគ្រោះត្រូវបានភ្លើងឆាបឆេះទាំងអស់សរុបចំនួន2ល្វែងនិងរបស់ប្រើប្រាស់មួយចំនួននិងទ្រព្យសម្បត្តិផ្សេងៗទៀតដែលធ្វើឲ្យម្ចាស់ផ្ទះនិយាយអ្វីមិនចេញនោះទេបានត្រឹមតែសោកស្ដាយតែប៉ុណ្ណោះនិងស្រក់ទឹកភ្នែកស្ដាយនៅអ្វីដែលខ្លួនបានបាត់បង់ដោយសារតែអគ្គិភ័យបានឆាបឆេះខ្ទេចខ្ទីរបស់របរប្រើប្រាស់ទ្រព្យសម្បត្តិនៅក្នុងផ្ទះរបស់ខ្លួនឡើងអស់រលីងតែម្ដងបាននេះគឺជាហេតុការណ៍មួយដែលបានកើតឡើងនៅក្នុងរាជធានីភ្នំពេញយើងហើយយើងបានឃើញថាមួយរយៈពេលចុងក្រោយនេះនៅដើមខែកុម្ភៈគឺមានរឿងរ៉ាវជាច្រើនទាក់ទងទៅនឹងអគ្គិភ័យដែលបានឆាបឆេះយើងឃើញមួយរយៈនេះគឺកន្លែងខ្លះក៏មានការឆាបឆេះរោងចក្រកន្លែងខ្លះក៏មានការឆាបឆេះផ្ទះរបស់បងប្អូនប្រជាពលរដ្ឋយើងខ្លះទៀតក៏ឆាបឆេះនៅអ្វីផ្សេងផ្សេងទៀតហើយសួរថាមូលហេតុនឹងមកពីអីបាទមូលហេតុនឹងវាមកពីកត្តាជាច្រើនដូចជាទី1គឺការដុតភ្លើងទៀនធូបដោយមិនមានការប្រុងប្រយ័ត្នទី2គឺចរន្តអគ្គិសនីដែលការប្រើប្រាស់នៅរបបប្រើប្រាស់ដែលចាស់ចាស់វាអាចឆ្លងនៅចរន្តអគ្គិសនីទី3គឺការធ្វើប្រហែលរបស់ម្ចាស់ផ្ទះក៏ដូចជាបងប្អូនប្រជាពលរដ្ឋយើងដែលមានការមិនយកចិត្តទុកដាក់ចំពោះបញ្ហាភ្លើងព្រីភ្លើងឬក៏ចរន្តអគ្គិសនីនឹងឯងទី4វាអាចប៉ះពាល់ទៅលើផ្ទុះសេខ្សែភ្លើងអីចឹងទៅបាទវាគឺជាហេតុការណ៍មួយដែលបានកើតឡើងដោយគ្មានការព្រៀងទុកឬក៏ដោយគ្មានការដឹងមុននោះទេអញ្ចឹងមានតែបងប្អូនប្រជាពលរដ្ឋយើងត្រូវតែមានការប្រុងប្រយ័ត្នគ្រប់ជ្រុងជ្រោយទាំងអស់យើងដឹងហើយថាភ្លើងឬក៏ចរន្តអគ្គិសនីនៅក្នុងមួយរយៈពេលនេះគឺកើតមានឡើងច្រើនណាស់អញ្ចឹងការប្រើព្រីភ្លើងការប្រើកង្ហារការប្រើរបស់ប្រើប្រាស់នៅក្នុងផ្ទះផ្សេងផ្សេងនឹងត្រូវតែមានការប្រុងប្រយ័ត្នគ្រប់ជ្រុងជ្រោយបាទគឺជាការដែលយើងបង្ហាញអំពីសុវត្ថិភាពសម្រាប់ផ្ទះរបស់យើងក៏ដូចជាកន្លែងដែលយើងរស់នៅផងដែរអញ្ចឹងដល់យើងប្រុងប្រយ័ត្នឲ្យបានខ្ពស់មែនទែនបាទមិនអាចយើងចេះតែលេងសើចបានទេពីផ្ទះមិនងាយបានកសាងទេហើយទម្រាំបានផ្ទះមួយមួយនេះគឺយើងប្រឹងប្រែងខ្លាំងណាស់ប្រឹងប្រែងខ្លាំងណាស់ទាំងបាត់ដៃទៅទីជាមួយនឹងក្រុមគ្រួសារយើងជាមួយនឹងកូនអ្នកខ្លះទៀតមិនទាន់មានផ្ទះនៅផងមានកូន3 4ទៅហើយមិនទាន់មានផ្ទះនៅផងគឺដោយសារអីដោយសារតែការខិតខំរបស់ខ្លួននៅមានកម្រិតអីចឹងទៅអញ្ចឹងនេះគឺជាចំណុចដែលសំខាន់បំផុតសម្រាប់បងប្អូនប្រជាពលរដ្ឋយើងត្រូវតែមានការប្រុងប្រយ័ត្នចំពោះចរន្តអគ្គិសនីដែលបានកើតឡើងដោយគ្មានការព្រៀងទុកនេះបញ្ជាព័ត៌មាននេះក៏សូមបញ្ចប់ឥឡូវយើងចូលទៅព័ត៌មានមួយទៀតដែលទាក់ទងទៅនឹងបាទបន្តព័ត៌មានមុនហើយយើងចូលព័ត៌មានថ្មីនេះក៏មិនខុសពីព័ត៌មានមុនដែរខុសគ្នាថងថាប្អូនស្រីត្រូវបានភ្លើងឆេះផ្ទះហើយនោះត្រូវបានគេជួយបាទត្រូវបានគេជួយដោយសារតែយើងឃើញថាមានបងស្រីចិត្តធម៌ដាណាគាត់បានជួយទៅដល់ប្អូនស្រីដែលឃើញថាឆេះផ្ទះអស់រលីងនោះបាទបាទយើងឃើញថាប្អូនស្រីអូនរ៉ូសាដែលរងគ្រោះដោយសារតែភ្លើងឆេះផ្ទះបានបង្ហោះសារថ្លែងអំណរអគុណយ៉ាងជ្រាលជ្រៅទៅកាន់បងស្រីចិត្តធម៌ត្រីដាណាមួយឃ្លាយ៉ាងដូចនេះថាបាទមួយឃ្លាយ៉ាងណានោះខ្ញុំនឹងធ្វើការលំអិតព័ត៌មាននេះតែម្ដងបាទភ្នំពេញជឿជាក់ពុកម៉ែបងប្អូនជាច្រើនបានទទួលជ្រាបដឹងឮរួចទៅហើយថាកាលពីម្សិលមិញនេះវេលាម៉ោង10ព្រឹកនៅថ្ងៃទី25ខែកុម្ភៈឆ្នាំ2020មានហេតុការណ៍អគ្គិភ័យមួយបានឆាបឆេះផ្ទះរបស់ប្រជាពលរដ្ឋយ៉ាងសន្ធោសន្ធៅដែលមានទីតាំងស្ថិតនៅលើផ្លូវរថភ្លើងភូមិបាក់ទូកសង្កាត់ទួលសង្កែទី1ខណ្ឌឫស្សីកែវរាជធានីភ្នំពេញជាក់ស្ដែងតាក់ទងទៅនឹងចម្ពោះឧបតវៈហេតុបាទតាក់ទងទៅនឹងឧបតវៈហេតុដ៏រន្ធត់ចិត្តមួយនេះផងដែរស្រាប់តែមានប្អូនស្រីម្នាក់ដែលគេស្គាល់គាត់មានករណី Facebook មានឈ្មោះថាអូនរ៉ូសាដែលត្រូវជាជនរងគ្រោះនៅក្នុងហេតុការណ៍ខាងលើនោះបានបង្ហោះសារមួយឃ្លាដែលធ្វើឲ្យមហាជនស្លុតចិត្តជាខ្លាំងដោយខ្លឹមសាររបស់ប្អូនស្រីបានសរសេរឲ្យដឹងផងដែរថាមកពីរៀនវិញឆេះផ្ទះអស់
នៅក្នុងនេះផងដែរដោយមើលឃើញពីទុកលំបាកនឹងក្តីអណត្តសោជាពុនពេកផងនោះថាកែលោកមាសពេជ្រអ្នកនាងត្រីដានាដែលកាលពីល្ងាចម្សិលមិញនេះបានធ្វើការប្រកាសស្វែងរកប្អូនស្រីរូបនោះដោយនៅក្នុងនោះបានមានការលើកឡើងថាគេថាស៊ូលិចទូកណ្ដាលទន្លេតែកុំឲ្យភ្លើងឆេះផ្ទះបងចង់ជួបនឹងប្អូនស្រីបងទើបតែឃើញព័ត៌មានមុននេះបន្តិចសូមប្អូនស្រីតាក់ទងមកបងផងបងនឹងជួយតាមដែលអាចជួយទៅបានបើបងប្អូនណាមានលេខទូរស័ព្ទរបស់គាត់ឲ្យខ្ញុំផងបាទដោយឡែកបន្ទាប់ពីបានប្រកាសស្វែងរកបានមួយថ្ងៃរួចមកនៅថ្ងៃនេះផងដែរប្អូនស្រីដែលត្រូវភ្លើងឆេះផ្ទះបានមកជួបជាមួយនឹងអ្នកនាងត្រីដានាហើយក្នុងនោះផងដែរថាកែលោកពេជ្រដល់មានចិត្តសប្បុរសធម៌រូបនេះក៏បានឧបត្ថម្ភនៅថាវិការនិងគ្រឿងឧបភោគមួយចំនួនដើម្បីជួយសម្រាលដល់ទុក្ខលំបាករបស់ប្អូនស្រីនិងក្រុមគ្រួសារនៅពេលនេះផងដែរយ៉ាងណាមិញប្អូនស្រីរងគ្រោះខាងលើដែលមានករណី Facebook ឈ្មោះថាអូនរ៉ូសាបានធ្វើការថ្លែងអំណរអគុណទៅដល់អ្នកនាងត្រីដានាដែលមានអត្តន័យរៀបរាប់ដូចនេះថានាងខ្ញុំនិងក្រុមគ្រួសារសូមថ្លែងអំណរអគុណដល់ទឹកចិត្តមេត្តាធម៌របស់បងស្រីដានាដែលបានផ្ដល់នូវថវិកានិងសម្ភារៈប្រើប្រាស់មួយចំនួនធំដល់នាងខ្ញុំនាងខ្ញុំសូមជូនពរបងឲ្យមានសុខភាពល្អជួបតែសុភមង្គលនៅក្នុងក្រុមគ្រួសារជួបតែសេចក្តីសុខនិងសូមឲ្យរីកចម្រើននៅក្នុងការប្រកបរាល់មុខរបររកស៊ីទាំងអស់ផងប្រភពពីបណ្ដាញសង្គម Facebook បាទនេះគឺជាការបង្ហាញអំពីទឹកចិត្តរបស់រូសាបាទដែលគាត់បានអរគុណទៅដល់អ្នកនាងត្រីដានាដែលគាត់មានចិត្តធម៌ដែលប្រិយមិត្តទាំងអស់គ្នាតែងតែដឹងហើយថាគាត់គឺជាមនុស្សម្នាក់ដែលចូលចិត្តធ្វើបុណ្យធ្វើទានចូលចិត្តផ្ដល់នូវជំនួយទៅដល់ជនក្រីក្រក៏ដូចជាអ្នកដែលទីទ័លក្រក៏ដូចជាអ្នកដែលកំពុងតែជួបបញ្ហាលំបាកសម្រាប់ជីវភាពក្រុមគ្រួសាររបស់ពួកគាត់អញ្ចឹងបាទការជួយបែបនេះគឺជាការជួយមួយដែលបង្ហាញអំពីចិត្តសប្បុរសធម៌ហើយក៏ការជួយដែលចេញពីចិត្តរបស់ខ្លួនផងដែរបាទហើយយើងក៏តែងតែសង្កេតឃើញគាត់ជួយរាល់ពេលដែលមនុស្សមានទុក្ខមានព្រួយគឺគាត់ចាប់ផ្ដើមបង្ហាញអំពីទឹកចិត្តសប្បុរសធម៌របស់គាត់ជួយទៅដល់អ្នកដែលក្រខ្សត់ដូចនេះឯងបាទការជួយបែបនេះគឺជាការជួយបង្ហាញអំពីចិត្តសប្បុរសធម៌ចិត្តធម៌ទៅដល់អ្នកដែលក្រខ្សត់អ្នកដែលកំពុងតែទីទ័លផងដែរបាទអានេះគឺជាគំរូមួយសម្រាប់សង្គមយើងក៏ដូចជាការយកគំរូតាមនៅអ្វីដែលល្អនៅអ្វីដែលត្រឹមត្រូវបាទហើយខ្ញុំពិតជាសូមសរសើរទៅដល់អ្នកស្រីត្រីរណាហើយក៏អរគុណទៅដល់អ្នកស្រីត្រីរណាដែរដែលគាត់បានយកចិត្តទុកដាក់ចំពោះការឧបត្ថម្ភនៅគ្រឿងឧបភោគក៏ដូចជាថវិកាសម្រាប់ប្អូនស្រីរូសាដែលគាត់កំពុងតែជួបវិបត្តិបញ្ហាភ្លើងឆេះផ្ទះគាត់ឡើងຫມត់លេវហ្មងបាទຫມត់គ្មានអ្នកសេះសល់អីទេគាត់មកពីរៀនឈោមើលផ្ទះរបស់ខ្លួនឯងឆេកខ្ទេចខ្ទីអស់លីងនឹងនិយាយថាម៉េចណាបាទនេះគឺជាការចូលរួមសោកស្ដាយទៅដល់រូសាផងដែរហើយប្អូនទៅតាំងចិត្តឡើងវិញខិតខំប្រឹងប្រែងរៀនសូត្រហើយក៏ដូចជាម្ដាយរបស់ខ្លួនក៏ខិតខំប្រឹងប្រែងរកស៊ីដើម្បីបន្តធ្វើផ្ទះធ្វើសម្ាយទៀតទៅបាទធ្វើម៉េចបើនេះគឺជាអគ្គីភ័យមួយដែលឆាបឆេះផ្ទះយើងហើយសំណាងហើយដែលយើងមិនមានគ្រូថ្នាក់ដល់អាយុជីវិតបាទបាទបើយើងភ្លើងឆេះវិញបាទដូចខ្ញុំនិយាយព័ត៌មានមុនអញ្ចឹងគឺភ្លើងឆេះណានៅក្នុងដើមខែកុម្ភៈដើមខែ2ហ្នឹងមករហូតមកដល់ចុងខែ2ហ្នឹងហើយគឺនៅតែមានភ្លើងបាទមានភ្លើងឆេះបាទភ្លើងឆេះมันជុំមិនចូលទេពីកន្លែងមួយទៅកន្លែងមួយបាទពីមួយថ្ងៃទៅមួយថ្ងៃនេះគឺជាហេតុការណ៍ដែលបង្ហាញអំពីខែកុម្ភៈដែលទទួលនៅរោងអគិភ័យឆាបឆេះមិនថារោងចក្រមិនថាផ្ទះរបស់ប្រជាពលរដ្ឋទេបាទឆេះច្រើនណាស់ដែលបង្កហានិភ័យទៅដល់បងប្អូនប្រជាពលរដ្ឋយើងបាទអញ្ចឹងព័ត៌មានដែលខ្ញុំបានលើកឡើងនេះក៏សូមបញ្ចប់តែម្ដងដើម្បីបន្តបាននៅព័ត៌មានបន្តទៀតសូមជួយចុច Like ចុច Share និងចុច Subscribe លើ Channel Stand Up របស់យើងខ្ញុំផងដែរបាទសូមអរគុណសូមជម្រាបលា